ខ្ញុំចង់សម្ដែងជាមួយបងប្អូនវិញអំពីរូបនិស្ស័យថាធ្វើយ៉ាងម៉េចដើម្បីជាបានពុទ្ធចៅយើងបានល្អខ្ញុំជាមារៀនមកខែកូនខ្លួននេះខ្ញុំលោកគ្រូបងប្អូនញញយ៉ាងដឹងពីការសុខសុខបងប្អូនអង្គមានបញ្ហាខ្លះកើតមាននៅក្នុងសង្គមសព្វថ្ងៃនេះពិបាកវាធានាយ៉ាងម៉េចឥឡូវឆ្នាំនេះដល់ខែឬខែកន្លែងខ្លះនៅក្នុងខែកូនខ្លួននេះអត់មានទឹក